ตาลูกหุ่นแซนไอ้กึดทานในเปิลได้คณะปะเพลิงเตียนนั่งเมียนโอกาสดับใบคายแต่หมกเตียดปิดไงนี่ละโหดดอกไงบอชนาวชนามปีปอนมาเพย์ใบนี่คือมีระยะเปลี่ยนมาชนามมาคายเตียดคือเมียนถัดดับใบคายแต่เตียดลูกหุ่นแซนกึดทาเลยนี่อัดตึงเมียนเนี่ยดักนอมทุ่มดมพองอัดตึงเมียนเปิลวิลีกรุบกรอนพองบานมาเพย์ปีเพียรอยพลายติดดอลแต่กาบอชนาวจีดนั่งบานเลือกปิดนั่งเต๋อลูกกึดคืนจังไงรวมเลียเพลิงเตียนเจ้าเตียดเต๋อตาไอ้เมียนลัดพิบนั่งเต๋อดอม
Sông bay giờ đồ khôn sáng cái trọng ban rụp hiệp đồ khôn sáng ở trọng ban khlâm xa quạt trọng ban trâm tại rụp hiệp bởi chia tập bật tay đã bay ban rụp hiệp bởi chia tập bật tay thời đại miên cái nạp bạc bởi trang môi vì bố mình ai miên là thị bởi chia tập bật tay đòi miên cái nạp bạc bởi trang tại là cái nạp bạc bởi trang cứ miên là phương tiên mùi cút đôi xe bởi quạt rầm liên cái nạp bạc phương tiên tiết cứ អរុភិបដែលលោកធ្លាប់ធ្វើអញ្ចឹងតែគាត់មិនខ្វល់ពីមិនខ្វល់ពីផ្នែកច្រមុះមិនខ្វល់ពីការរិះគន់អីបែបណាគាត់ធ្លាប់រំលាយចាំម្ដងហើយអាដាមអត់ទេរំលាយសោកគ្រូជាតិគ្រាន់ស្និតមួយធំណាប៉ុន្តែមិនអាចប៉ះពាល់ភ្លើងទៀនបានទេខ្ញុំជឿថាបើលោកហ៊ុនសែនហ៊ានរំលាយភ្លើងទៀនណាគាត់នឹងរលាយខ្លួនឯងពីព្រោះផ្នែកអន្តរជាតិ គេ បាញ់ មក លើ ភ្លើង ទៀន ហើយ គេ ឃើញ ថា ក្រោយ ពី ការ បោះ ឆ្នោត នេះ កម្លាំង ប្រជា ធិបតេយ្យ អត់ មាន តាម ពិត អាដាម ធ្លាប់ មាន ប្រសាសន៍ បែប នឹង ម្ដង មុន នឹង ខ្ញុំ បាទ សម្ភារ ផ្ទាល់ មុន នឹង រំលាយ គណៈ បក សង្គ្រោះ ជាតិ អាដាម ថា បើ សិន ជា លោក ហ៊ុន សែន រំលាយ គណៈ បក សង្គ្រោះ ជាតិ ដូច ជា រំលាយ ខ្លួន ឯង ឥឡូវ បើ រំលាយ ភ្លើង ទៀន ដូច រំលាយ ខ្លួន ឯង ក៏ ប៉ុន្តែ លោក ហ៊ុន សែន នៅ តែ នឹង ដដែល បាត់ ខក គ្នា ឥឡូវ នេះ ស្ថានភាព ឥឡូវ នេះ រំលាយ សង្គ្រោះ ជាតិ ម្ដង ហើយ អន្តរ ជាតិ អត់ ទាន់ សុខ ចិត្ត ទេ ពួក យើង ខ្ញុំ នៅ ជា ប្រធាន ស្ដី ទី គណៈ បក សង្គ្រោះ ជាតិ ខ្ញុំ នៅ តែ ដឹក នាំ គណៈ បក សង្គ្រោះ ជាតិ ហើយ ការ ទាម ទារ របស់ យើង ឲ្យ គណៈ បក សង្គ្រោះ ជាតិ ដំណើរ ការ ឡើង វិញ នឹង យើង ត្រូវ ចែក ឲ្យ ដាច់ គណៈ បក សង្គ្រោះ ជាតិ នៅ តែ ទាម ទារ ឲ្យ គណៈ បក សង្គ្រោះ ជាតិ នេះ ដំណើរ ការ ឡើង វិញ តែ ឥឡូវ នេះ ជាក់ ស្ដែង មាន គណៈ បក ថ្មី មួយ លេច ធ្លោ នៅ លើ ឆាក នយោបាយ ប្រទេស កម្ពុជា អញ្ចឹង លោក ហ៊ុន សែន មិន ត្រូវ មិន អាច ដើរ តាម រំលាយ គេ ទេ ឃើញ តា ណា គេ ឡើង មក គាត់ បាន បន្តិច រំលាយ គេ រំលាយ សង្គ្រោះ ជាតិ ហ្នឹង គាត់ នៅ ស្លាក់ ឆ្អឹង ស្លាក់ ឆ្អឹង ក្នុង បំពប បំពង់ ក គាត់ ណា អញ្ចឹង គាត់ ឃើញ សង្គ្រោះ ឃើញ ភ្លើង ទៀន លេច ធ្លោ មក គាត់ មិន ដើរ ទៅ រត់ ទៅ តាម រំលាយ ភ្លើង ទៀន ម្ដង ទៀត ទេ អា ឆ្អឹង 2 ហ្នឹង នឹង ចាក់ បំពង់ ក គាត់ ស្លាប់ ហើយ គាត់ នឹង រលាយ ហើយ គាត់ ហ៊ាន រំលាយ ភ្លើង ទៀន ម្ដង ទៀត ខ្ញុំ ហ៊ាន ប្រកាស ថា ហ៊ុន សែន មិន អាច ហើយ មិន ហ៊ាន រំលាយ ភ្លើង ទៀន ដាច់ ខាត ពី ព្រោះ ភ្លើង ទៀន នេះ គឺ ជា រូប ភាព ដូច ថា កម្លាំង ប្រជា ធិបតេយ្យ ប្រលឹង អ្នក ប្រជា ធិបតេយ្យ គឺ បាន មក ស្ថិត នៅ ក្នុង ភ្លើង ទៀន នេះ ដោយ លោក ជុន ច័ន្ទ វត្ត មាន ប្រសាសន៍ អម្បាញ់ មិញ ណា ដោយ យើង ប្រៀប ធៀប ណា មនុស្ស ម្នាក់ ដែល គេ កាត់ ក្បាល គឺ គេ ដក មេ ដឹក នាំ ចេញ ទាំង អស់ គេ បង្ហូរ ឈាម ចោល ទាំង អស់ គេ ឲ្យ ទុក ដូច ជា ស្លាប់ ណា គេ ភ្លេច ចោល គេ មិន រវី រវល់ ភ្លើង ទៀន នេះ គឺ ជា គណៈ បក មួយ ដែល អត់ មាន សកម្ម ភាព អត់ ទាំង មាន ធ្វើ អី ទាំង អស់ ស្រាប់ តែ រយៈ ពេល តែ ប្រមាណ ខែ ស្រាប់ តែ រស់ ឡើង វិញ ប៉ុ ប៉ុណ្ណឹង នឹង ដោយ សារ ពេល វេលា ខ្លី ដល់ អត់ មាន អ្នក ដឹក នាំ អ្នក ដឹក នាំ ជា ប្រវត្តិ សាស្ត្រ ឲ្យ មាន ការ គម្រាម កំហែង គេ រំលាយ គេ ចាប់ ដាក់ គុក គេ ជាត់ ចោត ជា ទណ្ឌិត គេ មិន ឲ្យ ពាក់ព័ន្ធ ជាមួយ ទណ្ឌិត អី ភ័យ រួញ បងប្អូន ជន ជាតិ យើង មួយ ចំនួន ភ័យ រួញ អញ្ចឹង ហើយ បាន ទទួល សម្លេង បាន តែ 22% ក្រោយ ពី ការ លួច តែ បើ ស្ថានភាព ត្រឡប់ មក ប្រក ត្រដី វិញ មាន ថ្នាក់ ដឹក នាំ គណៈ បក សំរងស៊ី ពី មុន សង្គ្រោះ ជាតិ ពី មុន ហើយ យើង ចូល ទៅ ចាប់ ដៃ ជាមួយ អ្នក ប្រជា ធិបតេយ្យ ដូច គ្នា នៅ ប្រទេស កម្ពុជា គឺ ពេល នោះ គឺ ផុសផល លោក ហ៊ុន សែន គាត់ ទុក អស់ ជាប់ ហើយ ខ្ញុំ ជឿ ថា លោក ហ៊ុន សែន សព្វ ថ្ងៃ គាត់ ស្លន់ ស្លោ គាត់ ថា ខំ លួច ប៉ ប៉ុណ្ណឹង ហើយ គម្រាម វា ប៉ ប៉ុណ្ណឹង ហើយ សម្លុត វា ប៉ ប៉ុណ្ណឹង ហើយ ទិញ វា ឬ ប៉ុន ប៉ង ទិញ វា ប៉ ប៉ុណ្ណឹង ហើយ នៅ សល់ 22% នេះ គឺ អស្ចារ្យ ហើយ ខ្ញុំ ក៏ សុំ សម្ដែង ការ គោរព អស់ ពី ដួង ចិត្ត ការ កោត សរសើរ ដល់ ខ្ពង់ ខ្ពស់ ជា ទី បំផុត ចំពោះ អ្នក ដែល បាន ទៅ បោះ ឆ្នោត ឲ្យ គណៈ បក ភ្លើង ទៀន បងប្អូន កូន ក្មួយ កូន ចៅ ដែល បាន ទៅ បោះ ឆ្នោត ឲ្យ គណៈ បក ភ្លើង ទៀន ណា ដែល សល់ សម្លេង 1,000,000 5 សែន 1,000,000 6 សែន នៅ ក្នុង បាត ហឹប ឆ្នោត នេះ សល់ ពី ការ លួច
kì lụt vào bên hai nơi sau không bạc hợp chào mở liên và môi sàn xâm lấy điện cứ ở cha cứ nhóm miên chồng nưa lưu và chia riêng mẹ khơi thà miên sau con mẹ đỏ xương đại mình bơm luộc luôn ở kế mình bơm tranh ca xâm lấp ra bọc kế hay đại rẽ xa ủ đông cái tệ đau mà nó bao dưỡng chỉ riêng là hồn nâng ngay chứ nằm bì bòn và bây bì tại bởi bê chưa tha pi pon mà pay bay nữa miền ca chặt đam sầm rập sang pi pon mà pay bay nữa miền ca chặt đam cho cha vì bố vì miền cái nắp bát đẹp pi cù son thần nia cù cho cha cù bạc cuốt vì miền đẹp pi lỗ hôn sai mình ai lên sai mình hao tiền chia tay mình đã quan đồng liên phường tiền rồi chơi tới bạc ca tha quan chia tới bạc tay chia tới bạc tay ở miền cái nắp bát mà trắng miền cái nắp bát mà trắng mà đón đồng liên kia mà đón tiếp trong đồng liên kia tiền chẳng việc vừa nước để thay thơ chẳng việc thao tiền pe được không chưa thao lỗ hôn sai quan không công trong tê ở nách ở con quạt phong hay quạt mà bởi thao tiệp và bận đơn tiết thao tiệp đào cầm đặt đơn tiết thao tiệp tận đón con quạt tiết thao tự cố đi tự cố thao tiệp mình tên đào ta rầm liên kê ta biết ta bên này hiệp chặt tranh đang luôn đặt luôn tranh rầm liên kê khi ông chưa tha bởi quạt hiên rầm liên phương tiên quạt nâng rồi liên luôn quạt tay mà đọc.